ខ្ញុំយល់ថាវាស្អាតប្លែកភ្នែកបងមើលមកស្អាតប្លែកភ្នែកមួយទៀតគឺទីធ្លានៅនេះមើលមកវាស្អាតបងសមនឹងមុខផ្ទះបាទខ្ញុំឈ្មោះតុលាបាទខ្ញុំឈ្មោះស្នាបច្ចុប្បន្នបងខ្ញុំខាងការ៉ាជួសជុលឡានបងខ្ញុំកចាំបើកហាងបាទបើកហាងដាក់កម្មផ្កខ្លួនបាទបាទបងខ្ញុំទិញជាប្រភេទ shop house 2 2លវែងដែលនៅទន់មុខនឹងសាធនៅ plaza មួយទៀត villa tall legacy villa ខ្ញុំឃើញថាល្អហើយងាយស្រួលបងដោយសារអីមានសាលារៀននៅក្នុងហ្នឹងមានទីពេទ្យហើយនឹងមានផ្សារទំនើបហើយនឹងមួយទៀតគឺមានអាងហែលទឹកដែលយើងអាចមកហែលទឹករួមគ្នាបាននេះចំណុចពិសេសគឺមានអាងទឹកសាលារៀនបានហើយពិសេសផ្ទះមើលទៅម៉ូតប្លែកស្អាតខុសពីបរិយាកាសទីបាទទីតាំងពីដំបងឡើយគិតថាឆ្ងាយបងពីក្រុងពីក្រុងយើងទៅបងពីពេញហ្នឹងណាដល់ក៏យូរទៅយើងក៏អភិវឌ្ឍទៅក៏មើលទៅលេងទៅឆ្ងាយដែរហើយណាមួយអាសាជីទៅជីមកអញ្ចឹងទៅបាទមានកន្លែងកម្រងគេអភិវឌ្ឍច្រើនអញ្ចឹងមើលទៅលេងក៏គិតថាมันឆ្ងាយទេសម្រាប់ពីក្រុងមកដល់បរិវេណលេងបាទសំខាន់មួយទៀតលើផ្លូវបងផ្លូវសួរជីបាទដល់ពេលផ្លូវសួរជីអញ្ចឹងវាធ្វើឲ្យចង្អាយណាស់ទៅជាចិត្តដែរបាទបងបាទខ្ញុំយល់ថាវាស្អាតប្លែកភ្នែកបងមើលមកស្អាតប្លែកភ្នែកមួយទៀតគឺទីធ្លានៅនេះមើលមកវាស្អាតបងសមនឹងមុខផ្ទះបាទខ្ញុំពីដំបូងគិតថាការតែងផ្ទះជាបារម្ភដែរឃើញគេមានការបង្ហោះវា Facebook ថាមានកម្រងផ្ទះខ្លះបង់លុយហើយមិនបានផ្ទះបង់ហើយមានបញ្ហាជាមួយនឹងធនាគារអីផ្សេងៗអញ្ចឹងណាបងបាទហើយម្នាក់ខ្ញុំមួយបងជាមួយបរិយវិលៀមនេះខ្ញុំបងតាមដំណាក់កាលនៃតែងផ្ទះហ្នឹងបាទរហូតដល់គ្រប់ 100% បាទបានទទួលផ្ទះប៉ុន្តែនៅគ្មានបញ្ហាទេខ្ញុំសូមឡាំទៅជាជនខ្មែរយើងបាទឬអធិជនយើងទាំងទូទាំងភ្នំពេញយើងបាទចង់បានបរិយស្អាតល្អមានគុណភាពមានទំនុកចិត្តទៅមកបរិយវិលៀមនេះបាទបាទខ្ញុំគិតថាប្រជាជនយើងអាចងាកមកមើលបរិយវិលៀមនេះព្រោះដោយសារអីខ្ញុំបានទិញហើយហើយអញ្ចឹងខ្ញុំមើលទៅគុណភាពល្អទីតាំងអភិវឌ្ឍទៅថ្ងៃមុខអាចល្អបងអាចមានប្រជាជនមកនៅច្រើន Feel your love story